ធ្វើដំណើរចេញពីក្រុងស្ទឹងសែននៅខេត្តកំពង់ធំសំដៅទៅខេត្តសៀមរាបតាមដងផ្លូវលេខ6ប្រមាណ20គីឡូម៉ែត្រមានប្រជាពលរដ្ឋទាំងក្មេងទាំងចាស់ប្រុសស្រីអង្គុយធ្វើការយ៉ាងមមាញឹកដោយដៃរបស់ពួកគេឆ្កៀលលំបុកដាក់ទៅក្នុងប៉ែនត្បាល់ផងនិងឆ្លៀតលីងស្រូវនៅក្នុងផ្ទះផងខ្ញុំតាំងខ្លួនត្រកំពុងបាយខែកំពុងខំដូចជាប៉ុន្តែទឹកដៃឆ្លើខ្ញុំគិតគុណភាពខ្ញុំគិតយ៉ាងយើងត្រូវការដាក់លេខថាខ្ញុំយើងដាក់បាយណោះចូលនៅចូលហើយគឺសមាគមហើយតែយើងដាក់ជាអីគឺសម្រាប់គេទទួលថាអ្នកធ្វើអំបុកម្នាក់នៅភូមិសាន់កូឃុំសាន់កូគឺលោកស្រីត្រីសុខឃឹមបានប្រកបរបរដាល់អំបុកនេះជាង20ឆ្នាំមកហើយក៏ប៉ុន្តែគ្រួសាររបស់លោកស្រីទើបតែប្រើប្រាស់ម៉ាស៊ីនកូយន្តដាល់អំបុករយៈពេល5ឆ្នាំចុងក្រោយនេះតែប៉ុណ្ណោះលោកស្រីបន្តថាដោយសារតែមានតម្រូវការអំបុកជាប្រចាំបច្ចុប្បន្នគ្រួសារលោកស្រីធ្វើអំបុកស្ទើរតែពេញមួយឆ្នាំដោយអាចរកចំណូលបានប្រមាណ2លានរៀលក្នុងមួយខែមួយខែអ្នកភូមិសាន់កូចាប់ផ្ដើមដាល់អំបុកត្បាល់ក្ដឿងដោយឆ្នៃប្រើជាមួយគោយន្តកាលពីឆ្នាំ2018បើទោះជាយ៉ាងនេះក្ដីរសជាតិអំបុកនៅក្នុងឃុំសាន់កូនៅតែរក្សាបានរសជាតិឈ្ងុយប្រហើរនិងស្រួយដដែលប្រជាពលរដ្ឋភាគច្រើនចាប់ផ្ដើមដាល់អំបុកលក់ត្រឹមពិធីបុណ្យដាក់បិណ្ឌរហូតដល់ចប់ពិធីបុណ្យអុំទូកមិនដែលប្រទីបអអំបុកសំពះព្រះខែតែប៉ុណ្ណោះក៏ប៉ុន្តែដោយសារតែមានការកំងទិញជាប្រចាំមេឃុំសាន់កូលោកស៊ូជួនឲ្យដឹងថាបច្ចុប្បន្ននេះប្រជាពលរដ្ឋនៅក្នុងឃុំសាន់កូជាង200គ្រួសារបានប្រកបមុខរបរដាល់អំបុកលក់ពេញមួយឆ្នាំតែម្ដងដែលធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងឃុំនេះមិនសូវធ្វើចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេសនោះទេទោះជាយ៉ាងនេះក្តីមុខរបរដាល់អំបុកនេះមានការធ្លាក់ចុះនៅប៉ុន្មានឆ្នាំចុងក្រោយនេះដោយសារតែទំនិញនិងប្រេងម៉ាស៊ូតឡើងថ្លៃលើសពីនេះទៀតមានការប្រកួតប្រជែងតម្លៃអំបុកគៀបដោយម៉ាស៊ីនរបស់ខេត្តបាត់ដំបងដែលមានរសជាតិមិនសូវឆ្ងាញ់តែលក់ក្នុងតម្លៃថោកទើបធ្វើឲ្យអ្នកដាល់អំបុកបែបបុរាណមិនអាចលក់បានក្នុងតម្លៃថ្លៃនោះទេតែជាអ្នកខ្លះគេធ្វើរហូតដល់ជិតខាត់ចូលឆ្នាំអូបាទខ្ញុំមកនឹងប្រឆែហើយ4ថ្ងៃឈប់ប្រជាពលរដ្ឋធ្វើអំបុកម្នាក់ទៀតគឺលោកបិលសុមានឲ្យដឹងថាដោយសារតែចំណូលពីការធ្វើអំបុកមិនសូវបានច្រើនដូចឆ្នាំមុនភរិយារបស់លោកបានបង្ខំចិត្តទៅធ្វើការរោងចក្រនៅភ្នំពេញកាលពីខែកញ្ញាកន្លងទៅជាទូទៅពលរដ្ឋខ្មែរតែងបរិភោគអំបុកជាអាហារសម្រន់ជាមួយទឹកដូងចេកទុំនិងទឹកត្នោតជាដើមក៏ប៉ុន្តែបច្ចុប្បន្ននេះអំបុកត្រូវបានប្រជាពលរដ្ឋកែច្នៃយកទៅបរិភោគជាច្រើនយ៉ាងដូចជាអំបុកលីងជាមួយសាច់ក្រកសាច់ជ្រូកនិងនំបំពងអំបុកជាដើមខ្ញុំបាទនៅវណ្ណរិន Vichu Azizi Saray ពីរដ្ឋធានី Washington